បាទសួស្តីពុកម៉ែបងប្អូនប្រជាកសិករដែលកំពុងតែនិយមគាំទ្រលើជីកសិកម្មត្រាំហ្វមថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទឈ្មោះកំយ៉ានខាងក្រុមការងារបច្ចេកទេសជីកសិកម្មត្រាំហ្វមថ្ងៃនេះបានមកដល់ចំការលពូផុកលីនៅស្រុកបាសាត់សបូខេត្តកំពង់ធំចង់ដឹងថាចន្ទទីគាត់នៃការថែទាំបានបែបណាហើយចន្ទទីរបស់គាត់ចេញត្រួយដល់ដំណាក់កាលណាហើយក៏មានបងប្អូនខ្លះ ប្រជាកសិករខ្លះក៏មិនទាន់បានជ្រើសរើសយកជីយកថ្នាំផ្សេងៗមកបំពន់លើស្លឹកលើត្រួយការដាក់ជីគ្រាប់រួចហើយតែមិនទាន់បានបំពន់លើត្រួយអញ្ចឹងមកតាមដានវីដេអូនេះទាំងអស់គ្នាចង់ដឹងថាចន្ទទីនេះវាចេញត្រួយបានកម្រិតណាដំណាក់កាលណាហើយបាទអញ្ចឹងមកមើលត្រួយចន្ទទីទាំងអស់គ្នាបាទនេះគឺជាចំការរបស់លោកពូភោគលីអញ្ចឹងបងប្អូនមកមើលត្រួយណាបាទនេះអញ្ចឹងខ្ញុំសូមសម្បូរលឹកចាស់បាទ នេះគឺជាឆាតដែលបានប្រើជាមួយជីត្រាំហ្វមបានចំនួន2ដងបាញ់ពីដើមខែ9ហើយនឹងដើមខែ11ទឹកដើមខែ11វគ្គទី2ទឹកតែបានចំនួន4ថ្ងៃតែប៉ុណ្ណោះអប3ថ្ងៃបាញ់ពីថ្ងៃទី30ហើយបងប្អូនមើលតងការចេញនេះគឺជាកន្លែងមេចាស់ពេលដែលយើងប្រើជាមួយនឹងជីត្រាំហ្វមទៅឃើញថាការលូតលាស់នេះបងប្អូនណាខ្ញុំវ៉ ຈັ່ງຄືມີໃນຖ້າຫມួយຫັດຕັ້ງນີ້ກ່ອນແຕ່ວຽກລຸດລ້ວດໍາຫນັກກາລທີ1ຕາຍປະນໍບາດຕ្រួយທີ1ຕາຍປະນໍຈັ່ງໃນក្នុងຂາຍນີ້ປູພົກລີກໍບານຖ້າຕ້ອມຖືດໍາຫນັກກາລໃນສ្វາຍຈັນຕີນີ້ເປດໄດ້ຊັດນີ້ຈັ່ງອໍໃນກັນລອງແປກະດາຂາຍ11ຈັນຕີນຶງນຶງຈେງປາຫມົກຫາຍນະບາດໃຫ້ກໍມີດໍາໃສໆກໍມີລົດປາຫມົກ1ຜອງໄດ້ຈັ່ງບ້ອງບ້ອນຊ່ອງດັງຖ້າກໍປ້າຊ
transform ចឹង ខ្ញុំ សូម ណែ នាំ បាទ នេះ គឺ ជា G transform ក្រុម ហ៊ុន Saksimor Cambodia បាទ រូប ប្រមន្ត ទី 1 នេះ ក្នុង ដំណាក់ កាល នេះ គឺ គេ ហៅ ថា វគ្គ លូត លាស់ បាទ វគ្គ ទទួល ត វគ្គ លូត លាស់ ហ្នឹង គឺ ជំរុញ បាទ ជំរុញ ដល់ ត្រួយ ជំនួយ ដល់ ដី ដើម ឬ ហើយ នឹង ស្លឹក អញ្ចឹង បង ប្អូន ឃើញ ហើយ នេះ គឺ ជា ស្លឹក ស្លឹក គឺ ធំ ធំ បែប នេះ ស្លឹក ធំ ស្លឹក ក្រាស់ បែប នេះ ទៅចន្ទីរបស់យើងនឹងមានសុខភាពល្អមិនសូវជួបនឹងជំងឺហើយនឹងពពួកសត្វល្អិតរាកត្បាតទៅលើត្រួយតិចត្រួយហើយគេហៅថាដង្កូវមូលស្លឹកអីហ្នឹងគឺជាពពួកសត្វល្អិតអញ្ចឹងបងប្អូនមើលណាគឺត្រួយនេះគឺចេញគ្រប់មែកហើយគ្រប់ដើមតែម្ដងអញ្ចឹងមកមើលដើមជិតៗនេះគឺល្អមច្ឆការចំនួន 5 ហិកតា 5 ហិកតា 80 អាអញ្ចឹងឃើញថាល្អគ្រប់ដើមណាបាទហើយក៏មានដើមខ្លះ កលោត ចេញ ផ្កា ផង ដែរ ហើយ បង ប្អូន មើល នេះ អញ្ចឹង នេះ ខ្ញុំ បូត ស្លឹក ចាស់ ឲ្យ មើល អញ្ចឹង នេះ បើ សិន ជា ចាន់ ទី សុខភាព ល្អ គឺ ធ្វើ ឲ្យ ស្លឹក របស់ វា នឹង ពណ៌ បៃតង ខ្ចី ស្លឹក អាលោង បង ប្អូន មើល តាម វីដេអូ និង កាមេរ៉ា នេះ ទៅ នឹង ឃើញ ថា ស្លឹក ចាន់ ទី នឹង បែប ណា ភាក ច្រើន បង ប្អូន ខ្លះ ក៏ តែង ថា ចាន់ ទី របស់ ខ្ញុំ ស្លឹក លឿង ស្លឹក គ្មាន កម្លាំង នេះ ហើយ ដែល ធ្វើ ឲ្យ ពុក ម៉ែ បង ប្អូន ជួប បញ្ហា ទៅ ថ្ងៃ ដែល ចាន់ ទី បើ ចេញ ផ្លែ ផ្កា ដោយ សារ តែ ខ្វះ នៃ ការ បច្ចេកទេស ការ ថែ ទាំ ហើយ នឹង ការ ប្រើ ប្រាស់ បាទ អញ្ចឹង ចាន់ ទី ពូ ភោក លី នេះ គឺ គាត់ ប្រើ ត្រូវ តាម ដំណាក់ កាល គឺ គាត់ ប្រើ ជាមួយ នឹង G transform នេះ តាំង ពី ពាក់ កណ្ដាល ខែ 9 ខែ 9 ចូល ដើម ខែ 11 អញ្ចឹង គាត់ បាញ់ ទឹក តែ បាន 2 ដង ទេ ណា បាទ 2 ដង ឃើញ ថា ចាន់ ទី នេះ គឺ ចេញ ត្រួយ គ្រប់ ដើម តែ ម្ដង ហើយ ចាន់ ទី នេះ សូម បញ្ជាក់ ប្រាប់ ទៀត ថា អាយុកាល ទប តែ បាន 5 ឆ្នាំ ទេ បាទ 2 ឆ្នាំ ទៅ ក៏ បាន ប្រើ ជាមួយ G transform នេះ បាន ទទួល ទិន្ន ផល 80% ផង ដែរ អញ្ចឹង ឆ្នាំ នេះ គាត់ ក៏ បាន ប្រឹក្សា ជាមួយ នឹង ក្រុម ការ ងារ បច្ចេកទេស G កសិកម្ម transform នេះ ក៏ គាត់ បាន ថែ ទាំ តាម ដំណាក់ កាល ហើយ ក៏ គាត់ បាន តែង មែក ធ្វើ ជើង ក្រោម ស្អាត ហើយ ដែរ អញ្ចឹង គាត់ ប្រើ ទៅ លើ G transform របស់ យើង ហើយ នឹង ឆ្នាំ ជំងឺ ឆ្នាំ សត្វ ល្អិត ហើយ ក៏ បងប្អូន មើល ថា ចាន់ ទី របស់ គាត់ គឺ មិន សូវ មាន ជំងឺ ទេ ណា អត់ មាន ពពួក សត្វ ល្អិត រាក ត្បាត អត់ មាន សត្វ ល្អិត តិច ត្រួយ ទេ ហើយ ក៏ មាន គ្រប់ ដើម ផង ដែរ អញ្ចឹង វីដេអូ នេះ ខ្ញុំ ធ្វើ វីដេអូ ឃ្លីប ខ្លី ដើម្បី ចែក រំលែក ដល់ ពុក ម៉ែ បងប្អូន ប្រជា កសិករ ដែល និយម ដាំ ទៅ លើ ដំណាំ ស្វាយ ចាន់ ទី បាទ វីដេអូ នេះ គឺ ធ្វើ ដើម្បី ឲ្យ ពុក ម៉ែ បងប្អូន តាម ដាន នៃ ការ ថែទាំ លើ ដំណាំ ស្វាយ ចន្ទី
បើចន្ទីពុកម៉ែបងប្អូនមិនទាន់ចេញត្រួយនៅក្នុងដើមខែ11នេះទេធ្វើឲ្យចន្ទីពុកម៉ែបងប្អូនជួបបញ្ហានៅដើមខែពាក់កដាលខែ1ទៅខែ2នឹងជួបសន្សើមស្អិតហើយនឹងសន្សើមប្រៃហើយគេហៅថាផ្សិតរុំតងការនឹងហើយគឺជាសន្សើមស្អិតបាទអញ្ចឹងវីដេអូនេះបើសិនជាបងប្អូនចង់ដឹងពីបច្ចេកទេសហើយនឹងការប្រើប្រាស់អាចតាមដានវីដេអូនេះឬមួយក៏អាចឆាតចូលเพจឬមួយក៏តាក់ទងតាមសង្គម Facebook បានខ្ញុំបាទឈ្មោះកំយ៉ានម្ចាស់เพจបងយ៉ានលក់ជី Transform បាទសូមអរគុណសូមជម្រាបលា